អ្នកដែលបូជាផ្កាថ្វាយព្រះអង្គដូចជាផ្កាម្លិះអីជាដើមបានបុណ្យបានអានិសង្សច្រើនបើយើងមើលនៅក្នុងគម្ពីរព្រះត្រៃបិដកភាគ72 73 74គម្ពីរអបទានអ្នកខ្លះដាក់ផ្កាឈូកថ្វាយព្រះអ្នកខ្លះដាក់ផ្កាម្លិះថ្វាយព្រះអ្នកខ្លះដាក់ផ្កាមន្ទាបោះផ្កាផ្សេងផ្សេងថ្វាយព្រះហើយអ្នកទាំងនោះឥឡូវនឹងបានជាព្រះរហន្តជាភិក្ខុជាភិក្ខុនីហើយពោលគាថាម្នាក់មួយម្នាក់មួយក្នុងថេរគាថាថេរីគាថាថាខ្លួនអ្នកដែលមាននិស័យជួបជាមួយព្រះបាននៅបដិសម្ពិទាបានត្រាស់ដឹងធម៌បានរួចចាក់ទុកនឹងក៏មកពីអានិសង្សដែលខ្លួនបានដាក់ផ្កាថ្វាយព្រះពីជាតិមុននោះដែរមានច្រើនហើយអានិសង្សបានផលក្នុងបច្ចុប្បន្នដូចជានាយមាលាកាគេឲ្យយកផ្កាម្លិះយកទៅថ្វាយស្ដេចប្របាទពំវិសាគាត់ឃើញពពុទ្ធយាងមកជ្រះថ្លាពេកបាចផ្កាម្លិះមួយដៃថ្វាយទៅព្រះអង្គផ្កាម្លិះនោះវាអត់ជ្រុះវានៅហើពីលើព្រះអង្គនឹងជ្រះថ្លាពេកព្រាចមួយដៃទៅទៀតផ្កាម្លិះនោះអត់ជ្រុះទៀតនៅតែកលឹងព្រះអង្គដូចខ្មុំកាហាយទឹកចឹងឯងគាត់ជ្រះថ្លាព្រឺរួមព្រឺស្បែកត្រេកអរណាស់រីឯប្រពន្ធឯនោះភ័យខ្លួនហ្មងប្តីអញប្តេសផ្ដាស់គេឲ្យយកផ្កាទៅថ្វាយស្ដេចឯងយកទៅថ្វាយ